សេចក្តីប្រកាសព័ត៌មានកម្ពុជានឹងធ្វើម្ចាស់ផ្ទះកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី41និងកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី41នឹងកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំកម្ពុជាអាស៊ាននឹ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 ងកិច្ចប្
ទីនៅរាជធានីភ្នំពេញក្រសួងការបរទេសបញ្ជាក់ថាព្រឹត្តិការណ៍ថ្នាក់កំពូលដែលនឹងប្រព្រឹត្តទៅរយៈពេល4ថ្ងៃនេះរួមមានកិច្ចប្រជុំកំពូលអាស៊ានលើកទី30លើកទី31កិច្ចប្រជុំកំពូលអាស៊ានចិនលើកទី28កិច្ចប្រជុំកំពូលអាស៊ានជប៉ុនលើកទី25និងកិច្ចប្រជុំកំពូលអាស៊ានសាធារណរដ្ឋកូរ៉េលើកទី28នៃទំនាក់ទំនងដៃគូសន្តិនិកអាស៊ានឥណ្ឌីកិច្ចប្រជុំកំពូលអាស៊ានសហរដ្ឋអាមេរិកលើកទី10 កិច្ចប្រជុំកំពូលអាស៊ានបូក3លើកទី28កិច្ចប្រជុំកំពូលរំលឹកខួប30ឆ្នាំនៃទំនាក់ទំនងដៃគូសន្តិនិកអាស៊ានឥណ្ឌីកិច្ចប្រជុំកំពូលអាស៊ានសហរដ្ឋអាមេរិកលើកទី10កិច្ចប្រជុំកំពូលអាស៊ានអង្គការសហប្រជាជាតិនិងកិច្ចប្រជុំកំពូលអាស៊ីបូព៌ាលើកទី17នៅមុនពេលចាប់ផ្ដើមកិច្ចប្រជុំកំពូលប្រមុខរាជរដ្ឋាភិបាលអាស៊ាននិងជួបសាវនាការជាមួយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព
ក្នុងពិធីបិទសិផ្លូវការនៃកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី41សម្តេចតេជោនីយុរ៉ុនត្រៃហ៊ុនសែននិងប្រគល់ញញួរប្រធានអាស៊ានជូនលោកជូកូវីដូដូប្រធាននាយដ្ឋមន្ត្រីនៃសាធារណរដ្ឋឥណ្ឌូនេស៊ីជាប្រធានអាស៊ានប្តូរវេននៅឆ្នាំក្រោយ